Capi đom buông bán cô ca chập đám com nát tơ rênh Campuchia pi pon đã pramoi kampong xóm chiếc ni camera mua mía internet sẽ thiên vi all together serving customer holding quality getting assured potentiality we have to be holding our hand យើងផ្ដើមយើងចូលរួមដងស្រ័យគ្នា we are got here to get strengthen មកស៊ីហ៊ីនស៊ីស៊ីអ៊ីកេម៉ាសេវ៉មិនទីចាយាចាយោ as you improve it start from you វ៉មិនខៃស៊ីអ៊ីជីសាំងជីសេគីនីនតូយ៉ាគឺវ៉ារីក្នុងតួរួមជីចារួមក្រុមគ្នាអ៊ីនធរេងក្រោកឡើងក្រោកឡើងអ៊ីនធរេងទួគ្នាច្រើនទិញសិនសឹងតួនាទីយើងត្រូវគ្មីគ្មៃរាសាគុណភាយើងត្រូវបាញ់ជ្រៀមគឺទុំនុកចិនគុណភាពជាគុណតម្លៃអ៊ីនធរេងអ៊ីនធរេងក្រោកឡើងក្រោកឡើងក្រោកឡើងអ៊ីនធរេងអ៊ីនធរេងអ៊ីនធរេងក្រោកឡើងក្រោកឡើងក្រោកឡើងអ៊ីនធរេង